ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណសួស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី6ខែកុម្ភៈឆ្នាំ2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចផ្ដើមអ្នកស្រីស៊ូបច្ចិន្ដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះក្រុមសមាជិកសភាអាស៊ានជំរុញសភាខ្មែរឲ្យច្រានចោលសំណើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រំប្រទានលោកអនុប្រធានាធិបតី Mike Pence ក្រុងតុបតលនឹងភាពកក្លឿនរបស់កូរ៉េខាងជើងនៅឯការប្រកួតកីឡាអូឡាំពិករដូវរងាប្រធានាធិបតី Maldives ប្រកាសដាក់ប្រទេសក្នុងភាពអាសន្នក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីក្រសួងអប់រំបានបណ្ដេញលោករងឈុនចេញពីក្របខណ្ឌរដ្ឋលោកសំរងស៊ីថាលោកហ៊ុនសែនកំពុងជ្រួចជ្របល់ចំពោះឥទ្ធិពលនៃចលនាសង្គ្រោះជាតិហើយនឹងសេចក្តីរាយការណ៍អំពីអត្រាអ្នកជួបបារីក្នុងចំណោមជនជាតិអាមេរិកាំងបានធ្លាក់ចុះក៏ប៉ុន្តែចំនួនអ្នកស្លាប់នៅកើនឡើងលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូវិចចិនដាចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកស្រីមូរីវ៉ាន់លោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សឬ Asian Parliamentarian for Human Rights ដែលមានទីស្នាក់ការនៅប្រទេសឥណ្ឌូនេស៊ីបានសម្ដែងការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះសំណើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រំប្រទានរបស់កម្ពុជាដែលបានអំពាវនាវឲ្យរដ្ឋសភាខ្មែរច្រានចោលវិសោធនកម្មទាំងនេះនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានមួយរបស់ក្រុមសមាជិកសភានេះដែលបានចេញផ្សាយនៅថ្ងៃច័ន្ទទី5ខែកុម្ភៈការជំរុញរបស់សមាជិកសភាមកពីតំបន់អាស៊ាននេះធ្វើឡើងក្រោយពីរដ្ឋាភិបាលកម្ពុជាបានអនុម័តសេចក្តីព្រាងវិសោធនកម្មទាំងនេះកាលពីថ្ងៃសុក្រសប្តាហ៍មុនហើយវិសោធនកម្មច្បាប់ទាំងនេះគ្រោងនឹងត្រូវលើកយកមកពិភាក្សាដើម្បីអនុម័តដោយរដ្ឋសភាជាតិក្នុងសប្តាហ៍នេះសេចក្តីស្នើរបស់រដ្ឋាភិបាលក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញត្រង់មាត្រា34ថ្មីមាត្រា42មាត្រា49មាត្រា53និងមាត្រា118ថ្មីនោះផ្ដោតសំខាន់ទៅលើសិទ្ធិនិងការដកសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋដោយមួយផ្នែកកំណត់ថាគណៈបកនយោបាយសមាគមនិងប្រជាពលរដ្ឋគ្រប់រូបត្រូវដំកល់ផលប្រយោជន៍ជាតិជាធំនិងមានកាតព្វកិច្ចរួមចំណែកកសាងនិងការពារជាតិជាដើមលោក Tom Villarin សមាជិកសភានៃប្រទេសហ្វីលីពីនបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនេះថាសំណើវិសោធនកម្មមាត្រា42និង49នៃរដ្ឋធម្មនុញ្ញកម្ពុជានឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សេរីភាពនៃការប្រមូលផ្តុំក្នុងប្រទេសកម្ពុជាដោយផ្ដល់សិទ្ធិអំណាចបន្ថែមទៀតដល់អាជ្ញាធរក្នុងការតាមដានគណបកនយោបាយនិងក្រុមផ្សេងទៀតតាមទំនឹងចិត្តលោកថ្លែងបន្តទៀតថាការកំណត់មិនច្បាស់លាស់បែបនេះនឹងទុកឱកាសឲ្យមានការរំលោភបំពានដោយដែលបានកើតឡើងរាលដាលគ្រប់ច្រករហកក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមសមាជិកសភាអាស៊ានក៏បានសរសេរទៀតថាសំណើវិសោធនកម្មរដ្ឋធម្មនុញ្ញត្រង់មាត្រា53ដែលបានកំណត់ថាកម្ពុជាប្រឆាំងរាល់ការជ្រៀតជ្រែកពីបរទេសទៅក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួននោះគឺគ្រាន់តែជាការប៉ុនប៉ងដើម្បីបញ្ជៀសកុំឲ្យមានការរិះគន់ទៅលើរដ្ឋាភិបាលតែប៉ុណ្ណោះរដ្ឋាភិបាលកម្ពុជាបានរងការរិះគន់យ៉ាងខ្លាំងទាំងពីមជ្ឈដ្ឋានជាតិទាំងពីអន្តរជាតិក្រោយពីមានការបង្ក្រាបទៅលើសម្លេងឯករាជ្យនិងក្រុមអ្នករិះគន់ព្រមទាំងការចាប់ខ្លួនមេដឹកនាំគណបក្សសង្គ្រោះជាតិគឺលោកកឹមសុខាកាលពីខែកញ្ញានិងការរំលាយគណបក្សប្រឆាំងនេះកាលពីខែវិច្ឆិកាឆ្នាំមុនលោក Charles Santiago សមាជិកសភានៃប្រទេសម៉ាឡេស៊ីនិងជាប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនេះថ្លែងថាប្រសិនបើវិសោធនកម្មច្បាប់ទាំងនេះត្រូវបានសភាអនុម័តមែននោះវានឹងធ្វើឲ្យមានការខូចខាតកាន់តែខ្លាំងឡើងនិងកាន់តែយូរអង្វែងចំពោះក្របខណ្ឌស្ថាប័នរបស់កម្ពុជាដោយធ្វើឲ្យធ្លាក់ចុះនីតិរដ្ឋនិងកាន់តែពង្រឹងប្រព័ន្ធផ្ដាច់ការដែលបានលេចមកឡើងយ៉ាងច្បាស់ចាប់តាំងពីមានការរំលាយគណបក្សសង្គ្រោះជាតិមកក្រៅពីវិសោធនកម្មសំតោះក្រៅពីសំណើវិសោធនកម្មរដ្ឋធម្មនុញ្ញរដ្ឋាភិបាលក៏ស្នើឲ្យកំណត់ទោសប្រមទានពី1ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី2លានរៀលដល់10លានរៀលចំពោះបទល្មើសប្រមាថព្រះមហាក្សត្រផងដែរទោះបីជារដ្ឋធម្មនុញ្ញបច្ចុប្បន្នបានហាមប្រាមមិនឲ្យពលរដ្ឋខ្មែរនិយាយអ្វីដែលប៉ះពាល់ដល់ព្រះមហាក្សត្រខ្មែរក៏ដោយក៏ទោសប្រមទានបែបនេះពុំមានចែងនៅក្នុងក្រមប្រមទានដែលមានស្រាប់នោះទេក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សក៏សម្ដែងការព្រួយបារម្ភចំពោះការបន្ថែមទោសប្រមទានចំពោះការប្រមាថព្រះមហាក្សត្រនៅក្នុងក្រមប្រមទាននេះដែរ
ែរលោក Charles Santiago ប្រធានក្រុមសមាជិកសភាអាស៊ាននេះបានមានប្រសាសន៍ថាការបញ្ចុះការប្រមាថព្រះមហាក្សត្រជាបទឧក្រិដ្ឋក្នុងច្បាប់កម្ពុជានេះពិតជារឿងគួរឲ្យព្រួយបារម្ភក្រៃលែងយើងបានឃើញហើយថាច្បាប់បែបនេះត្រូវបានប្រើប្រាស់ដោយខុសឆ្គងបែបណានៅក្នុងប្រទេសថៃដែលនៅក្បែរខាងអស់រយៈពេលរាប់ឆ្នាំមកហើយនោះលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence ចាប់ផ្ដើមដំណើរទស្សនកិច្ចទៅតំបន់អាស៊ីអេសានដើម្បីពង្រីកកេរ្តិ៍ឈ្មោះរបស់លោកនៅក្នុងឆ្នាំនេះលោកមានគម្រោងទៅទស្សនកិច្ចឲ្យបាន10ប្រទេសដើម្បីទប់ទល់ជាមួយនឹងភាពកក្លឿនរបស់កូរ៉េខាងជើងនៅឯការប្រកួតកីឡាអូឡ িম্প ិករដូវរងាដែលធ្វើឡើងនៅក្នុងប្រទេសកូរ៉េខាងត្បូងមន្ត្រីសេដ្ឋវិមានម្នាក់បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅមុនដំណើរទស្សនកិច្ចរបស់លោក Pence កាលពីថ្ងៃច័ន្ទថាសហរដ្ឋអាមេរិកមិនចង់ឲ្យរបបដឹកនាំកូរ៉េខាងជើងលួចយកសារដើម្បីធ្វើការឃោសនារបស់ពួកគេនោះទេនៅក្នុងដំណើរទស្សនកិច្ចរបស់លោកអនុប្រធានាធិបតី Pence នៅក្នុងទីក្រុងតូក្យូនិងទីក្រុងសេអ៊ូលនៅសប្តាហ៍នេះលោក Pence នឹងពង្រីកនៅអ្វីដែលរដ្ឋបាលសហរដ្ឋអាមេរិកហៅថាជាយុទ្ធនាការដាក់សម្ពាធអតិបរមាប្រឆាំងនឹងរដ្ឋាភិបាលក្រុងព្យុងយ៉ាងដើម្បីធ្វើឲ្យពួកគេបោះបង់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរនិងកម្មជ្រួចមីស៊ីលប្លង់ឆ្លងទ្វីបរបស់ខ្លួនលោកប្រធានាធិបតីប្រទេសម៉ាល់ឌីវអាប់ដុលឡាហ្សយ៉ាមែនកាលពីថ្ងៃច័ន្ទបានប្រកាសដាក់ប្រទេសនេះក្នុងភាពអាសន្នចំនួន15ថ្ងៃដោយសារតែវិបត្តិនយោបាយខណៈដែលលោកប្រធានាធិបតីយ៉ាមែនបដិសេធមិនធ្វើតាមសាលក្រមរបស់តុលាការកំពូលឲ្យដោះលែងពួកដឹកនាំពួកមេដឹកនាំតេតោសនយោបាយនៅក្នុងសេចក្តីថ្លែងការណ៍ដែលបានផ្សព្វផ្សាយដោយមន្ត្រីរបស់លោកបានឲ្យដឹងថានៅក្នុងអំឡុងពេលនេះទោះបីជាសិទ្ធិមួយចំនួនត្រូវបានរឹតបន្តឹងក៏ដោយក៏ការរស់នៅប្រចាំថ្ងៃសេវាកម្មផ្សេងៗនិងការប្រកបអាជីវកម្មនានានឹងមិនប៉ះពាល់នោះទេសេចក្តីថ្លែងការណ៍បន្ថែមបានរាយការណ៍ថារដ្ឋាភិបាលម៉ាឌីវនឹងធានារក្សាសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋម៉ាឌីវសហគមន៍អន្តរជាតិនិងជនបរទេសទាំងអស់ដែលកំពុងតែរស់នៅក្នុងប្រទេសម៉ាឌីវរដ្ឋបាលរបស់លោកយ៉ាមែនបានបដិសេធមិនធ្វើតាមការមិនធ្វើតាមបញ្ជារបស់តុលាការកាលពីសប្តាហ៍មុនឲ្យលោកដោះលែងអ្នកទោសនយោបាយហើយកាលពីថ្ងៃច័ន្ទម្សិលមិញលោកប្រធានាធិបតីបានស្នើទៅតុលាការឲ្យលុបចោលបទបញ្ជានេះវិញរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បានជួបជាមួយប្រធានាធិបតីអាសង់ទីនលោក Mauricio Macri កាលពីថ្ងៃច័ន្ទដែលជាថ្ងៃទី2នៃដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសចំនួន5នៅក្នុងតំបន់អាមេរិកខាងត្បូងនៅក្នុងអំឡុងពេលធ្វើទស្សនកិច្ចទៅកាន់ប្រទេសអាសង់ទីនកាលពីថ្ងៃអាទិត្យលោក Tillerson បាននិយាយនៅក្នុងអំឡុងពេលលោកជួបពិភាក្សាជាមួយនឹងមេដឹកនាំប្រទេសអាសង់ទីនដែលលោកបានលើកឡើងពីលទ្ធភាពនៃការដាក់ទណ្ឌកម្មប្រេងថាជាវិធីមួយដើម្បីធានាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងអាចពិនិត្យផ្ទៀងផ្ទាត់បាននៅក្នុងប្រទេសវេនេស៊ូអេឡាប៉ុន្តែលោក Tillerson ក៏បានបញ្ជាក់ផងដែរថាលោកចង់ស្វែងរកមធ្យោបាយដើម្បីបន្ធូរបន្ថយផលប៉ះពាល់អវិជ្ជមានដែលការដាក់ទោសដែលការដាក់ទណ្ឌកម្មនេះអាចមកពីលើក្រុមហ៊ុនប្រេងរបស់សហរដ្ឋអាមេរិកប្រជាពលរដ្ឋវេនេស៊ូអេឡានិងបណ្ដាប្រទេសដទៃទៀតនៅក្នុងតំបន់ដែលពឹងផ្អែកលើប្រេងរបស់វេនេស៊ូអេឡាលោកអាន់តូនីយ៉ូ ហ្គូទេរេសអគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងការពីថ្ងៃច័ន្ទថាកាលមូមតិជាសកលនៅក្នុងការបង្ការរដ្ឋប៉ាឡេស្ទីនអាចថមថយចុះនៅខណៈដែលស្ថានភាពមនុស្សធម៌និងសេដ្ឋកិច្ចកាន់តែយ៉ាប់យ៉ឺននៅក្នុងតំបន់កាហ្សានិងប្រហែលខ្លាយទៅជាតំបន់មួយមិនអាចរស់នៅបានត្រឹមឆ្នាំ2020លោកហ្គូទេរេសបានរិះគន់អ៊ីស្រាអែលពីការបង្ការដំណោះស្រាយនានានិងការពង្រីកការកាន់កាប់របស់ខ្លួននៅក្នុងតំបន់ West Bank រួមទាំងទីក្រុងយេរូសាឡឹមផងដែរដែលលោកបានថ្លែងថាទាំងនោះគឺជាទង្វើខុសច្បាប់ដែលមានចែងនៅក្នុងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិលោកថ្លែងទៅកាន់គណៈកម្មាធិការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិរបស់ពលរដ្ឋប៉ាឡេស្ទីនថាវាគឺជាឧបសគ្គចម្បងមួយក្នុងការបង្កើតសន្តិភាពហើយការនេះត្រូវតែបញ្ឈប់និងធ្វើឲ្យវាត្រឡប់ទៅរកស្ថានភាពដូចដើមវិញបន្ទាប់ពីបាត់បង់ការងារជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោករងឈុនដែលធ្លាប់តែរិះគន់ពីអំពើពុករលួយនិងភាពអសកម្មក្នុងប្រព័ន្ធអប់រំសិក្សាធិការខ្មែរត្រូវបានក្រសួងអប់រំបណ្ដេញចេញពីក្របខ័ណ្ឌជាស្ថាពរពីរដ្ឋធានី Washington លោកម៉ែនកឹមសេងនៃ VOA សូមជូនសេចក្តីរាយការណ៍នេះដូចតទៅក្រសួងអប់រំបានសម្រេចលុបឈ្មោះលោករងឈុនអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបដែលមកពីកូតាគណៈបក្សសង្គ្រោះជាតិ
ចេញពីក្របខ័ណ្ឌដើមដោយហេតុផលថាលោកមិនបានចូលធ្វើការក្នុងនាមជាមន្ត្រីរាជការមួយរូបទេនៅក្នុងប្រកាសរបស់ក្រសួងដែលចុះហត្ថលេខាដោយលោកហងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំកាលពីថ្ងៃទី30ខែមករាបានផ្អែកលើហេតុផលថាលោករងជនបានអវត្តមានពីការងារដោយគ្មានច្បាប់អនុញ្ញាតតាំងពីថ្ងៃទី1ខែមករាឆ្នាំ2018មកលោករងជនធ្លាប់បម្រើការងារនៅក្នុងនាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្ររបស់ក្រសួងអប់រំយុវជននិងកីឡានៅមុនពេលដែលលោកបានព្យួរការងារទៅបម្រើជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីខែឧសភាឆ្នាំ2015បន្ទាប់មកលោករងជនបានលាឈប់ពីស្ថាប័នរៀបចំការបោះឆ្នោតនេះកាលពីខែវិច្ឆិកាឆ្នាំមុនដើម្បីជាការតវ៉ាប្រឆាំងនឹងការសម្្រាច់របស់តុលាការកំពូលដែលរំលាយគណបក្សសង្គ្រោះជាតិលោករងជនបានបញ្ជាក់ប្រាប់ VOA ថាលោកទើបតែទទួលបានប្រកាសសម្្រាច់របស់ក្រសួងនៅថ្ងៃច័ន្ទទី5ខែកុម្ភៈនេះហើយលោកចាត់ទុកថាការសម្្រាច់នេះគឺជាការរើសអើងនិងសងសឹកដោយសារតែសកម្មភាពសាជីពរបស់លោកក្នុងពេលអតីតកាលការងារសមាគមហើយយើងបានទៀងទាត់ជាច្រើនជាមួយក្រសួងអប់រំអធិការកំណត់ទៅប្រកតងការលើកកម្ពស់គុណភាពអប់រំកត់តងលក្ខខណ្ឌការងារគ្រូបង្រៀនក៏ដូចជាអង្គើពុករលួយនៅក្នុងវិស័យសិក្សាធិការបន្ទាប់ពីលាឈប់ពីកោចបលោករងជនបានដាក់ពាក្យសុំចូលធ្វើការងារវិញកាលពីថ្ងៃទី3ខែមករាឆ្នាំ2018ដើម្បីចូលបម្រើការងារនៅថ្ងៃទី1ខែកុម្ភៈពាក្យសុំរបស់លោកត្រូវបានប្រធាននាយកដ្ឋានគឺលោកបណ្ឌិតច័ន្ទរតនិងលោកម៉ាក់ងុយអគ្គនាយកទទួលយល់ព្រមមុននឹងបញ្ជូនទៅរដ្ឋមន្ត្រីក្រសួងអប់រំសម្រាប់ជាចុងក្រោយនៅក្នុងប្រកាសរបស់ក្រសួងអប់រំកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2015លោករដ្ឋមន្ត្រីហងជួនណារ៉ុនបានតម្រូវឲ្យលោករងជនត្រូវដាក់ពាក្យមកធ្វើការកន្លែងដើមវិញនៅពេលចប់ភារកិច្ចហើយថែមទាំងបញ្ជាក់ថាលោកមានសិទ្ធិទទួលការឡើងឋានៈឬឋានន្តរស័ក្តិនិងរក្សាអតីតភាពការងារសម្រាប់ការទទួលសោធននិវត្តន៍នៅក្រសួងអប់រំផងដែរលោករងជនបានបញ្ជាក់បន្ថែមថាហើយប៉ុន្តែដល់ឡើយវាផ្ទុយពីការអនុវត្តទៅនឹងប្រកាសខ្ញុំឈប់សម្រាកទៅធ្វើនៅស្ថាប័នមួយហើយនៅក្នុងប្រកាសខ្ញុំឈប់នឹងក៏មិនបានកំណត់ថាត្រូវតែចូលមកវិញបន្ទាប់ពីឈប់សម្រាកការងារក៏ជាបទក្នុងរយៈពេលប៉ុណ្ណឹងដែរអត់មានចំណល់បង្ហាញលោករងជួនបានចាត់ទុកការសម្្រាច់របស់ក្រសួងនៅពេលនេះថាជាការរំលោភនឹងច្បាប់សហលក្ខន្តិកៈមន្ត្រីរាជការដែលតម្រូវឲ្យមានការកោះហៅទៅក្រានរំលឹកមួយដងឬពីរដងមុននឹងលុបឈ្មោះចេញហើយថាលោកនឹងដាក់ពាក្យបណ្ដឹងទៅសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាដែលជាសមាគមលោកបានបង្កើតនិងធ្លាប់ដឹកនាំនិងទៅស្ថាប័នអន្តរជាតិក្រសួងអប់រំនៅមិនទាន់មានការបញ្ជាក់បន្ថែមអ្វីទេហើយ VOA មិនទាន់អាចទទួលលោករដ្ឋមន្ត្រីក្រសួងអប់រំបាននៅឡើយដែររាជការពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានហៅលោកសំរាំងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិថាជាមេភារកម្មនិងបានប្រមានចាប់បញ្ជូនមកកាត់ទោសនៅកម្ពុជាប្រសិនបើអតីតប្រធានគណៈបកប្រឆាំងរូបនេះធ្វើដំណើរទៅប្រទេសអាស៊ីណាមួយលោកសំរាំងស៊ីកាលពីថ្ងៃសៅរ៍បានឆ្លើយតបទៅនឹងការហៅនោះថាលោកហ៊ុនសែនកំពុងបារម្ភអំពីឥទ្ធិពលនៃចលនាសង្គ្រោះជាតិកញ្ញាកានវិជការជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅលោកសំរាំងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិការពារការបង្កើតចលនាសង្គ្រោះជាតិនិងច្រានចោលការចោតប្រកាន់របស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានចោតលោកថាជាមេភារវកម្មបាទតាមវីដេអូដែលលោកសំរាំងស៊ីបានបង្ហោះលើទំព័រ Facebook របស់លោកកាលពីថ្ងៃសៅរ៍លោកសំរាំងស៊ីថ្លែងក្នុងកិច្ចប្រជុំមួយនៅទីក្រុងប៉ារីសប្រទេសបារាំងថាចលនាសង្គ្រោះជាតិដែលត្រូវបានបង្កើតកាលពីចុងខែមករានៅសហរដ្ឋអាមេរិកជាចលនាដែលមានការទទួលស្គាល់ពីអន្តរជាតិលោកបន្ថែមថាការចោទចលនាសង្គ្រោះជាតិថាជាភេរវកម្មគឺជាការចោទប្រកាន់ដែលបង្ហាញពីការបារម្ភរបស់លោកហ៊ុនសែនចំពោះឥទ្ធិពលនៃចលនានេះតាំងពីយើងបង្កើតចលនាហើយយើងបានបង្ហើបថាយើងនឹងបង្កើតចលនាគាត់ជួលច្បល់មែនទេគាត់ស្លំស្លោមែនទេនិយាយកាន់តែផ្ដេសផ្ដាស់ផ្ដេសផ្ដាស់តែខ្ញុំអស់សំណើចខ្ញុំបង្ហោះនៅតាម Facebook របស់ខ្ញុំកាលពីម្សិលមិញថាខ្ញុំសុំផ្ដាំទៅហ៊ុនសែនសុំប្រាប់ទៅហ៊ុនសែនថាហ៊ុនសែនអើយឈប់ឈួតទៅលោកសំរាំងស៊ីបានបន្ថែមដោយការពៀការបង្កើតចលនាសង្គ្រោះជាតិរបស់លោកថា
បើខ្ញុំជាអូហ្គីសណារឿងអីខ្ញុំរស់នៅប្រទេសបារាំងយ៉ាងសុខសាន្តរឿងអីមានអ្នកគ្រប់គ្រងដោយអង្គការកាត់ទូឡាំងរឿងអីខ្ញុំទៅជួបគេដកសេក្រសួងការបរទេសប្រទេសបារាំងរឿងអីខ្ញុំមានតំណាក់តំណងជាមួយអិសរាជជនបារាំងគ្រប់មជ្ឈដ្ឋានដោយតែហូរីស្មែនណាគេអត់មើលមកគេគេចាប់ដាក់គុកឬមួយគេបញ្ជូនទៅណាវិញបាត់ហើយទៅស្រុកដើមអីខ្លួនឯងវិញបាត់ហើយការថ្លែងរបស់លោកសំរង្ស៊ីធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃប្រហ័សបានហៅលោកសំរង្ស៊ីដែលកំពុងរត់ទេខ្លួននៅបរទេសថាជាមេភារវកម្មនិងបានព្រមមានចាប់បញ្ជូនខ្លួនលោកមកកាត់ទោសនៅកម្ពុជាប្រសិនបើអតីតប្រធានគណៈបកប្រឆាំងរូបនេះធ្វើដំណើរទៅប្រទេសអាស៊ីណាមួយចលនាសង្គ្រោះជាតិត្រូវបានប្រកាសបង្កើតឡើងជាផ្លូវការដោយលោកសំរង្ស៊ីនិងអតីតតំណាងរាស្ត្រគណៈបកប្រឆាំងមួយចំនួនទៀតកាលពីថ្ងៃទី28ខែមករាឆ្នាំ2018ក្នុងគោលបំណងស្ដារប្រជាធិបតេយ្យនៅកម្ពុជាទាមទារឲ្យមានការដោះលែងលោកកឹមសុខាទាមទារឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជានិងទាមទារឲ្យគណៈបកសង្គ្រោះជាតិបានចូលរួមការបោះឆ្នោតឡើងវិញលោកសំរង្ស៊ីអះអាងថាចលនានេះនឹងតស៊ូដោយសន្តិវិធីតាមរយៈការរៀបចំបណ្ដាញរបស់ខ្លួននៅទូទាំងប្រទេសប៉ុន្តែមន្ត្រីដែលមានអតីតភាពជាមួយគណៈបក្សសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខាព្រមទាំងលោកកឹមសុខាផ្ទាល់បានប្រកាសមិនគាំទ្រនោះទេលោកសុកអេសានអ្នកនាំពាក្យគណៈបក្សកាន់អំណាចប្រាប់ VOA នៅល្ងាចថ្ងៃច័ន្ទនេះថាការថ្លែងរបស់លោកសំរង្ស៊ីគឺជាការលើកឡើងដែលផ្ទុយពីការពិតនិងថាជាការបោកប្រាស់ប្រជាពលរដ្ឋដែលកំពុងរស់នៅបរទេសលោកបន្តថាក្រុមរបស់លោកសំរង្ស៊ីគឺជាក្រុមខុសច្បាប់ដែលធ្វើសកម្មភាពញុះញង់ឲ្យមានការប្រឆាំងនឹងរដ្ឋាភិបាលស្របច្បាប់ក្រុមមនុស្សខុសច្បាប់ទេដែលច្បងច្បល់នោះឥឡូវកំពុងតែច្បងច្បល់នៅឯងាយសមុទ្រហើយសំរង្ស៊ីជាតន្តិតជាមនុស្សខុសច្បាប់ទៅបង្កើតអង្គការចាត់តាំងមួយគឺអង្គការចាត់តាំងដែលបង្កើតដោយមនុស្សខុសច្បាប់នេះគឺជាអង្គការចាត់តាំងខុសច្បាប់បានស្ដីថាចលនាសង្គ្រោះជាតិនេះជាចលនាខុសច្បាប់អញ្ចឹងមនុស្សខុសច្បាប់និងចលនាខុសច្បាប់ធ្វើសកម្មភាពពីក្រៅស្រុកដើម្បីញុះញង់ឲ្យប្រជាពលរដ្ឋបះបោរប្រឆាំងនឹងរាជរដ្ឋាភិបាលស្របច្បាប់ខាងនោះហើយតែគេហៅថាសកម្មភាពឧទាមនិយមក្រៅច្បាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃច័ន្ទនេះក៏បានបង្ហោះសារលើទំព័រ Facebook របស់លោកថាប្រជាពលរដ្ឋរីករាយក្នុងការរស់នៅជួបជុំគ្រួសារមានឱកាសប្រកបមុខរបរតាមចំណូលចិត្តនិងធ្វើដំណើរទេសចរកំសាន្តជិតឆ្ងាយដោយគ្មានភ័យខ្លាចនិងថាប្រជាពលរដ្ឋសប្តាហ៍ថ្ងៃធុញទ្រាន់នឹងសង្គ្រាមមិនចង់ឮមិនចង់រំលឹកដល់ឡើយលោកបន្ថែមក្នុងន័យដើមថាបងប្អូនគ្មានត្រូវការសាក់លបងផ្លាស់ប្ដូរអ្វីទៀតទេព្រោះពេលនេះបងប្អូនបានរស់នៅសុខស្រួលហើយទន្ទឹមនឹងនេះបងប្អូនជនរួមជាតិក៏បានដឹងច្បាស់ហើយថាមានតែគណៈបកប្រជាជនតែមួយគត់ដែលមានសមត្ថភាពពិតក្នុងការថែរក្សាការពារសន្តិភាពនិងផ្ដល់ឱកាសពិតប្រាកដដល់ពលរដ្ឋក្រោយពីការចាប់ខ្លួននិងរំលាយគណៈបកសង្គ្រោះជាតិដែលទទួលការគាំទ្រពីពលរដ្ឋខ្មែរជាង 40% នាពេលបោះឆ្នោតកន្លងមកនិងហាមប្រាមមិនឲ្យអតីតមន្ត្រីនិងអតីតតំណាងរាស្ត្រគណៈបកនេះចំនួន118រូបមិនឲ្យចូលរួមនយោបាយចំនួន5ឆ្នាំតំណាងរាស្ត្រនិងមន្ត្រីសំខាន់ៗមួយចំនួនរបស់គណៈបកនេះបានរត់ភៀសខ្លួនទៅបរទេសអតីតមន្ត្រីនិងតំណាងរាស្ត្រទាំងនោះរួមទាំងលោកសំរង្ស៊ីបានសម្រេចបង្កើតចលនាសង្គ្រោះជាតិមួយកាលពីខែមករាកន្លងទៅក្រោយការប្រកាសបង្កើតចលនាសង្គ្រោះជាតិនេះគេឃើញមន្ត្រីជាន់ខ្ពស់ដែលជាមេទាហាននិងមេនគរបាលជាច្រើនរូបរួមមានលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសៅសុខាមេបញ្ជាការកងរេចអាវុធហត្ថលើផ្ទៃប្រទេសជាដើមបានហៅចលនានោះថាជាភេរវកម្មនិងបានបដិញ្ញាបង្ក្រាបចលនានោះមិនឲ្យកើតមាននៅកម្ពុជាកាលពីសប្តាហ៍មុនគេឃើញទំព័រ Facebook អាណាមឹកមួយឈ្មោះសារព័ត៌មានចំនួនថ្មីបានបង្ហោះដោយអះអាងថាលោកឧត្តមសេនីយ៍ត្រីអ្នកវងមេបញ្ជាការរងកងពលទូចថ្មើរជើងលេខ42នៃកងយុទ្ធពលខេមរភូមិន្ទប្រចាំទិសប្រាសាទតាមន់បានគាំទ្រចលនាសង្គ្រោះជាតិក្រោយការបង្ហោះនោះគេឃើញលោកអ្នកវងបានសរសេរនៅលើទំព័រ Facebook របស់លោកដោយបដិសេធការចោទប្រកាន់និងហៅការផ្សព្វផ្សាយនោះថាជាព័ត៌មានមិនពិតក្នុងគោលបំណងបំបីបំបាក់កងទ័ពទោះជាយ៉ាងណាទំព័រ Facebook សារព័ត៌មានចំនួនថ្មីត្រូវបានគេលុបចេញពីបណ្ដាញសង្គម Facebook កាលពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីរដ្ឋាភិបាលប្រកាសបើកការស៊ើបអង្កេតលើការបង្ហោះនោះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA របាយការណ៍ថ្មីមួយបង្ហាញថាអត្រាអ្នកជក់បារីក្នុងចំណោមជនជាតិអាមេរិកាំងបានធ្លាក់ចុះជាប្រវត្តិសាស្ត្រក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីសហរដ្ឋអាមេរិកនៅតែជាប់ឈ្មោះថាជាប្រទេសមួយដែលមានចំនួនមនុស្សស្លាប់ដោយសារថ្នាំជក់ច្រើនជាងគេបំផុតនៅក្នុងពិភពលោក
អ្នកស្រី Carol Pearson នៃ VOA រាយការណ៍ថាសមាគមត្រួតពិនិត្យលើផលប៉ះពាល់សួតក្នុងសហរដ្ឋអាមេរិកកំពុងជំរុញឲ្យរដ្ឋាភិបាលសហព័ន្ធនិងរដ្ឋាភិបាលថ្នាក់រដ្ឋចាត់វិធានការបន្ថែមទៀតដើម្បីជួយដល់អ្នកជួបបារីទាំងអស់និងជួយរារាំងក្រុមយុវជនកុំឲ្យជួបបារីអ្នកស្រីស៊ូពេជ្រចិន្តាជួនសក្តីប្រាយសម្រួលដូចតទៅសមាគមត្រួតពិនិត្យផលប៉ះពាល់សួតក្នុងសហរដ្ឋអាមេរិកបានផ្សព្វផ្សាយរបាយការណ៍ស្ដីពីការត្រួតពិនិត្យលើការប្រើប្រាស់ថ្នាំជក់នៅក្នុងប្រទេសជារៀងរាល់ឆ្នាំរបាយការណ៍ក្នុងឆ្នាំនេះបានបង្ហាញពីតួលេខខុសគ្នាយ៉ាងខ្លាំងរវាងអ្នកជក់បារីដែលជាអ្នកមានចំណេះដឹងជ្រៅជ្រះនិងមានប្រាក់ចំណូលខ្ពស់និងអ្នកមានចំណេះដឹងតិចតួចនិងមានចំណូលទាបរបាយការណ៍បានបង្ហាញថាជាទូទៅពលរដ្ឋអាមេរិកកាំងជាង 15% គឺជាអ្នកជក់បារីប៉ុន្តែចំនួនអ្នកជក់បារីបានកើនឡើងយ៉ាងខ្លាំងនៅក្នុងចំណោមពលរដ្ឋមានប្រាក់ចំណូលទាបដែលអ្នកទាំងនោះមានដូចជាអ្នករស់នៅក្នុងផ្ទះដែលមានការជួយឧបត្ថម្ភដោយរដ្ឋជនជាតិដើមអាមេរិកកាំងក្រុមអ្នកកាន់សាសនានិងក្រុមជនជាតិភាគតិចផ្សេងៗទៀតជាដើមអត្រាអ្នកជក់បារីក្នុងចំណោមពួកគេទាំងនោះគឺជិតដល់ 30%របាយការណ៍បានរកឃើញថានៅតាមបណ្ដារដ្ឋដែលមានកម្មវិធីឈប់ជក់បារីសម្រាប់ពលរដ្ឋមានចំណូលទាបបានបង្ហាញថាអត្រាអ្នកជក់បារីក្នុងចំណោមពលរដ្ឋទាំងនេះបានធ្លាក់ចុះលោក Thomas Kha ប្រធានសមាគមគោលនយោបាយជាតិបានប្រាប់ឲ្យដឹងថាអង្គការរបស់លោកកំពុងអំពាវនាវទៅបណ្ដារដ្ឋនានាឲ្យបង្កើនអាយុរបស់យុវវ័យដែលមានសិទ្ធិទិញបារីបានចាប់ពីអាយុ21ឆ្នាំឡើងទៅនេះក៏ដោយសារតែពួកគេទាំងនោះបានចាប់ផ្ដើមជក់បារីចាប់តាំងពីវ័យជំទង់ឡើងទៅរហូតមកទល់ពេលនេះមានរដ្ឋចំនួន5ហើយបានបង្កើនអាយុអាចទិញបារីបានលោកខាបានថ្លែងយ៉ាងដូចនេះថាWhat it really does is it cuts off access for people 15 to 17 years old because they a lot of times look at ការបង្កើនអាយុនេះពិតជាអាចជួយកំឲ្យក្មេងជំទង់ដែលមានអាយុចន្លោះពី15ឆ្នាំទៅ17ឆ្នាំទិញបារីជក់បានជារឿយៗពួកគេដើរលេងជាមួយមិត្តភ័ក្តិនៅតាមវិទ្យាល័យដែលមានអាយុត្រឹម18ឆ្នាំពួកគេទាំងនោះមិនសេពគប់ជាមួយអ្នកដែលមានអាយុចាប់ពីអាយុ19ឆ្នាំ20ឆ្នាំឬ21ឆ្នាំនោះទេលោកខាថ្លែងបន្តថាវិធានការនេះអាចជួយកាត់បន្ថយចំនួនយុវវ័យដែលជក់បារីបានការដំឡើងពន្ធលើបារីអាចធ្វើឲ្យពួកគេទាំងនោះមិនសូវមានលទ្ធភាពទិញបារីបានចាប់តាំងពីឆ្នាំ2003មកសមាគមត្រួតពិនិត្យលើផលប៉ះពាល់សួតបានជំរុញឲ្យរដ្ឋនានាមានវិធានការតឹងរឹងទៅលើពួកក្មេងៗដែលជក់បារីដាក់បំរាមជក់បារីនៅតាមកន្លែងធ្វើការនិងបង្កើតកម្មវិធីនានាជួយដល់អ្នកដែលសម្រេចចិត្តឈប់ជក់បារីលោកខាថ្លែងបន្តទៀតថានៅមានការងារច្រើនទៀតដែលយើងអាចធ្វើបានជនជាតិអាមេរិកកាំងចំនួន38លានអ្នកគឺជាអ្នកជក់បារីហើយក្នុងមួយឆ្នាំមួយឆ្នាំចំនួន7កន្លះលានអ្នកបានស្លាប់ដោយសារការជក់បារីបើទោះបីជាចំនួនអ្នកប្រើប្រាស់ថ្នាំជក់បានធ្លាក់ចុះជាប្រវត្តិសាស្ត្រយ៉ាងណាក៏ដោយក៏សហរដ្ឋអាមេរិកនៅតែនាំមកគេនៃចំនួនអ្នកស្លាប់និងអ្នកកើតជំងឺដោយសារការជក់បារីនេះពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តា VOAអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកស្រីមូរីវ៉ាន់សមាជិកសភាខាងគណៈបកប្រជាធិបតេយ្យកាលពីថ្ងៃច័ន្ទបានជំរុញឲ្យផ្សព្វផ្សាយកំណត់ត្រារបស់ខ្លួនឆ្លើយតបចំពោះកំណត់ត្រាដែលបានអនុម័តដោយសមាជិកសភាខាងគណៈបកសាធារណរដ្ឋដែលបានចោទប្រកាន់ថា FBI បានរំលោភដែនសមត្ថកិច្ចរបស់ខ្លួននៅក្នុងដំណើរការស៊ើបអង្កេតការជ្រៀតជ្រែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016ក្រុមសម្លេងភាគតិចខាងគណៈបកប្រជាធិបតេយ្យនៅក្នុងគណៈកម្មាធិការស៊ើបអង្កេតកិច្ចការសម្ងាត់របស់សភាកំពុងអំពាវនាវរកសម្លេងគាំទ្រដើម្បីបង្ហាញពីទស្សនៈរបស់ពួកគេទៅលើព័ត៌មានសម្ងាត់ដែលគណៈបកសាធារណរដ្ឋបានព័ត៌មាននៅក្នុងកំណត់ត្រាដែលមាន4ទំព័រដែលពួកគេបានផ្សព្វផ្សាយកាលពីសប្តាហ៍មុនប៉ុន្តែសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យប្រឈមនឹងសំណួរអំពីថាតើប្រតិកម្មត្រឡប់មកវិញអាចនឹងបង្ហាញពីព័ត៌មានរបស់ប្រតិបត្តិការស៊ើបអង្កេតរបស់សហរដ្ឋអាមេរិកឬយ៉ាងណានោះអតីតគ្រូពេទ្យព្យាបាលកីឡាករកាយសម្ព័ន្ធអាមេរិកកាលពីថ្ងៃច័ន្ទត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពី40ទៅ125ឆ្នាំបន្ថែមទៀតពីបទបៀតបៀនផ្លូវភេទកីឡាការិនីកាយសម្ព័ន្ធដែលពួកគេមួយចំនួនមានអាយុទៅតែ10ឆ្នាំនោះ
គ្រូពេទ្យឈ្មោះ NASA ប្រឈមនឹងការកាត់ទោសឲ្យជាប់គុកមួយជីវិតនៅក្នុងសាវនាការចំនួន2ដំបូងដោយបានចោទប្រកាន់ថាលោកបានបៀតបៀនផ្លូវភេទស្ត្រីនិងក្មេងស្រីរាប់រយនាក់នៅពេលដែលពួកគេទៅព្យាបាលជំងឺទូគីបានដោះលែងសមាជិកនៃសមាគមវិទ្យាសាស្ត្រដ៏សំខាន់មួយនៅក្នុងប្រទេសចំនួន8នាក់ដែលពួកគេទាំងនោះត្រូវបានចាប់ខ្លួនពីបទរិះគន់ប្រតិបត្តិការយោធារបស់ទីក្រុងអង្ការ៉ានៅភាគខាងជើងប្រទេសសេរីយោងតាមសមាគមវិទ្យាសាស្ត្រទូគីបានឲ្យដឹងកាលពីថ្ងៃច័ន្ទថាសមាជិករបស់ពួកគេចំនួន8នាក់រួមទាំងប្រធានសមាគមនេះផងដែរត្រូវបានគេដោះលែងឲ្យស្ថិតនៅក្រោមការឃ្លាំមើលសមាគមនេះបានឲ្យដឹងដែរថាសមាជិករបស់ពួកគេ3នាក់ផ្សេងទៀតត្រូវបានដោះលែងកាលពីថ្ងៃសុក្រក្រុមមន្ត្រីសន្តិសុខនៅក្នុងទីក្រុងអាហ្វហ្គោយប្រទេសសូម៉ាលីនិយាយថាពួកគេមិនបានដឹងពីវត្តមានរបស់ពួកអ្នកគាំទ្រពួកសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងទីក្រុងនេះទេក្រៅតែពីការផ្សព្វផ្សាយព័ត៌មានជាបន្តបន្ទាប់របស់បណ្ដាញព័ត៌មានផ្សព្វផ្សាយពីការអះអាងទទួលខុសត្រូវលើការវាយប្រហារនៅក្នុងតំបន់នេះមេបញ្ជាការប៉ូលីសនៅក្នុងទីក្រុងអាហ្វហ្គោយលោកអាប់ឌុលខាឌីអូស្មែនមូសាលបាននិយាយថាការវាយប្រហារប្រឆាំងនឹងពលរដ្ឋស៊ីវិលនៅក្នុងទីក្រុងអាហ្វហ្គោយនេះបានធ្វើឡើងដោយក្រុមសកម្មប្រយុទ្ធអាល់ Shabaab មិនមែនក្រុមដាឈ្នោះទេប៉ុន្តែក្រុមប៉ូលីសមានការប្រុងប្រយ័ត្ននិងកំពុងស៊ើបអង្កេតទៅលើការអះអាងទាំងនេះលោកមេបញ្ជាការបាននិយាយបន្តទៀតថាសម្រាប់ពួកយើងក្រុមដាឈ្នោះក្រុមអាល់ Shabaab គឺជាក្រុមដែលសម្លាប់ពលរដ្ឋស៊ីវិលដូចគ្នាកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com